โอเคสวัสดีทุกท่านนี้ต่อวิดีโอนี้ខ្ញុំនឹងនិយាយតាក់ទងទៅនឹងការបើកកញ្ចក់ឈ្មោះតាក់ទងទៅនឹងការអាប់ដេតថ្មីរបស់ GM ណាអូខេខ្ញុំចូលទៅ Facebook ខ្ញុំសិនយើងចូលក្នុងក្រុមមកអូខេនេះជាក្រុមហើយអូខេតាក់ទងទៅនឹង Mistake Alert តាប់តែ Alert ផាជា7ម៉ោងទៅគឺ49នាទីតាក់ទងទៅនឹងការចុះឈ្មោះហើយអ្នកទាំងអស់ដឹងហើយកាលពីថ្ងៃមុនគឺមានបញ្ហាមួយចំនួនតាក់ទងទៅនឹងការចុះឈ្មោះណាដំបូងឲ្យឆាតទៅ GM ណាដល់ពេលឆាតទៅ GM រួចមាន player មួយចំនួនដែលគាត់ដែល GM គាត់ចុះឈ្មោះឲ្យអត់ទាន់ណាហើយគាត់ចង់និយាយថាគាត់រៀងមានអារម្មណ៍តានតឹងហើយ GM ក៏ចាប់ផ្ដើមឲ្យ account ចាស់ចាស់ដើម្បីធ្វើការចុះឈ្មោះលេងបកលេងបានប៉ុន្តែដល់ពេលឲ្យលេងបានចាប់ដើមមានតែ call server អូខេโอเคតាក់ទងទៅនឹង mistake alert នេះគឺតម្រូវឲ្យ guild អ្នកដែលជា leader guild ណាហើយគាត់ត្រូវដឹងសមាជិកគាត់មានគ្នាប្រមាណអ្នកដើម្បីធ្វើការស្នើសុំចុះឈ្មោះហើយនេះជាសារ alert របស់គាត់ចុះឈ្មោះ account គឺតម្រូវឲ្យ register តាម guild មុនគឺ leader spring ស្អីគេស្ពឹងគេខ្ញុំអានអត់ដាច់ដែរឡា3 escaler ហើយនៅ skynetតើប្រមូលឈ្មោះ account member ម្នាក់មកចុះឈ្មោះតាមរយៈខ្ញុំអូខេគឺគាត់ឲ្យចុះឈ្មោះតាមរយៈ leader GM នេះប៉ុន្តែចង់និយាយថាគឺតម្រូវឲ្យតែ account របស់ម្ចាស់ leader guild នេះដើម្បីធ្វើការចុះឈ្មោះហើយខ្ញុំក៏អត់ដឹងថាមក leader guild នឹងអាចចុះបានប្រមាណទេប៉ុន្តែប្រហែលជាអាចមានចំនួន limit ដែរណាមិនមែនថាអានតែខ្លួនជា leader guild ចុះឈ្មោះម្ដង100 account អីអានឹងចប់ដែរហើយឬក៏200 account ក៏វាច្រើនពេកដែរទៅទៅណាអាចចុះឈ្មោះមាន limit សិនទេមើលទៅរតាមខ្ញុំដឹងថ្ងៃមុនដូចចុះឈ្មោះបានតែ 3-400 account នេះទេហើយវល់មួយថ្ងៃវោះងាចអូខេអញ្ចឹងអ្នកដែលថាអត់ទាន់មាននេះណាអ្នកដែលអត់ទាន់មាន gear ឬក៏អ្នកដែលមាន gear ហើយអាចផ្សាយ account ទៅឲ្យ leader gear ហ្នឹងទៅហើយអ្នកដែលអត់ទាន់មាន gear អាចសុំគេចូលប្រាប់ដែរទៅតាមរយៈ Facebook ហ្នឹងទៅណាអូខេអាចនេះមកនឹងសុំគាត់ចុះឈ្មោះណាហើយបន្ទាប់មកចុះឈ្មោះឲ្យអ្នកដែលមានបានធ្លាប់បាន donate អញ្ចឹងបន្ទាប់ពី leader gear រួចហើយអ្នកដែលធ្លាប់បាន donate ទៅគាត់ណាគាត់នឹងចុះឈ្មោះឲ្យបដាបដាទៀតណាហើយបន្ទាប់មកទៀតគឺអ្នកគាត់បាននិយាយថាកុំនិយាយថា unfair GM អ្នកដែលចង់ឲ្យខ្ញុំអង្គុយមើលតែឆាតម្ដងមួយម្ដងមួយនឹង register ឲ្យមែនគេទៅគាត់អត់អាចនេះទេគាត់អត់អាចចុះឈ្មោះឲ្យតាមបាយ player ទេព្រោះវាច្រើនពេកណាហើយក៏ពិបាកមើលដែរដល់ពេលតែឆាតម្ដងបើមិនអត់មាន friend ទេវារត់តាកន្លែង private នោះវាពិបាកនឹងមើលណាអញ្ចឹងមានន័យថា register ឲ្យ guild មានថានេះ guild នេះគាត់នឹងចុះឈ្មោះឲ្យមុនគេ guild នេះណាគាត់ចុះឈ្មោះមុនគេប៉ុន្តែចង់និយាយថាដោយសារ member guild ហ្នឹងភាគច្រើនសិតតែជាអ្នកដែលគេគេមិនតាមខ្ញុំដឹងគេមួយប្រូរវីគេខ្ញុំនៅដែរគេប៉ុន្តែគាត់ថាខ្ញុំភាយសុំតាម leader គេខ្ញុំដែរមើលណាតែខ្ញុំមិនទាន់បានផ្សាយឲ្យទេហើយ missing គាត់តែជាការ alert ទៅចំពោះ player ហើយជាងដែលអត់ទាន់មាន leader គេអូខេអាចធ្វើការសុំទៅបានហើយខ្ញុំក៏អត់ទាន់ដឹងថា Facebook leader គេមួយណាដែរខ្ញុំអត់ទាន់ដឹងច្បាស់ណាណាប៉ុន្តែខ្ញុំមាន group សម្រាប់ខ្ញុំលេងជាងខ្ញុំគ្រាន់តែលាក់ account នៅក្នុង group ខ្ញុំលេងគឺវាអូខេតែម្ដងណាអានឹងហើយមាន mistake មួយចំនួនខ្ញុំអត់នេះទេ mistake នេះខ្ញុំសមអត់អានទេហើយគ្រាន់ថាអត្ថន័យនៃ mistake ហ្នឹងគឺចង់និយាយថាគ្រាន់ថា GM គាត់ unfair ទៅលើអ្នកដែលមានខ្សែ GM គឺគាត់ចុះឈ្មោះមុនអញ្ចឹងណាហើយវាអាចដែរនៅពេលគាត់មាន friend ជាមួយ GM អញ្ចឹងណាប៉ុន្តែអ្វីដែលខ្ញុំចង់និយាយពេលនេះខ្ញុំចង់និយាយថាខ្ញុំអត់ចង់ដឹងថាគាត់និយាយផ្ដោតមកលើខ្ញុំឬលើពីណាណាហើយតាមធម្មតាខ្ញុំអ្នក live ខ្ញុំអ្នក live តាក់ទងទៅនឹង game ហ្នឹងភាគច្រើនខ្ញុំតែងសុំគាត់ចុះមុនហើយដើម្បីអីគេទី1នៅពេលដែលមានការ update អីថ្មីខ្ញុំត្រូវយកមករាវសិនខ្ញុំអាចធ្វើតាមទីណាដើម្បីធ្វើការ update បានទីណាដើម្បីចុះឈ្មោះបានគឺខ្ញុំព្យាយាមធ្វើមុនរួចបានខ្ញុំ record ជាវីដេអូបញ្ចេញទៅឲ្យអ្នកទាំងអស់គ្នាមើលអញ្ចឹងដូចវីដេអូ update សារមុនអញ្ចឹងតាក់ទងទៅនឹងការ away IP address អញ្ចឹងបើសិនអ្នកទាំងអស់គ្នាអត់ដូរហ្នឹងទេគឺអត់ away អត់ចេញអញ្ចឹងខ្ញុំយកមកគឺខ្ញុំរៀបចំសិនខ្ញុំ record ជាវីដេអូរួចបានខ្ញុំចាប់ផ្ដើមបញ្ចេញជាខ្សែវីដេអូក្នុង YouTube របស់ខ្ញុំដើម្បីអ្នកទាំងគ្នាមើលហើយអ្នកទាំងគ្នាអាចធ្វើតាមវីដេអូនឹងទៅគឺយើងអាចធ្វើការ update បានអញ្ចឹងអានឹងវាជាលក្ខខណ្ឌមួយចំនួនដែលយើងគួរដឹងហើយណាខ្ញុំគិតថា
bà là chân hàn chỉ mỗi bộ nhóm rồi có chỉ nhẹ lại game đôi chỉ pick mà chân nụ tay tiết nhưng cái tham về đôi chỉ mình sao chỉ xăm rương đây nè rồi trong trong gì tha với cua rồi bà cái riêng bà cũng nợ tiết nè ok hay bắt đầu mất tiếp cái chapter đam miên center mà chân nụ đẹp tôn tuần nâng thì đấy hay nhầm khơi nhờ nó không gặp bộ nhóm có chapter đam đẹp tôn tuần nâng ca khảo nào sao mà khó nó cũng về miên bà đào vậy đó nè nhầm khơi cái tỷ lệ bà đã hết đôi chi phần màn này ấy chẳng đó cứ chấp đã inbox mà qua đây hay dân tôi chăm tha mà ghế đó cứ biến mà nước mà chất tràn phát trăm tại pi rồi học sầm mùi nè tràn phát trăm tại pi rồi học sầm mùi nè anh chẳng ở lại sao lời biến tiếng cái mẹ này chẳng nè pi ở khám nè pi ở khám vì ở tràn này chẳng hay vậy để sống sao sống mà nè nè con đi tao chỉ dìm công bạc tràn bệnh mà nè tao nè pi ở khám mà này bạc tràn bệnh làm ta full rồi ở bây giờ vậy phụ giờ dừng và bạn lên ngọc này ok hay riêng một đơn tiền server nhóm lịch tập riêng server server đang start up nó sai mà tam phần mình nhóm đang cứ về là afternoon mà ta bởi vì nhóm vẫn cứ để start up về là nghỉ lo chiến nhóm bọn người mình đã thông tin đến cả start server này hay ở đây thì nhóm ai tập ban này đó thấy cứ server đang start nó sai sai máu nhưng mà anh dạy bạn ấy cứ afternoon chẳng mình tham việc cho lọc bị màu afternoon nâng còn tại bài ai thì đó nghĩ được sân chỉ miền bài nhà ấy mà chẳng luôn nha nâng ngày ok có nói tiếng ngọt nét ngọt nít xin rạp ca tạm nàm thật sao video nhé nha ấy bà miền bài nhà ấy thẻ tôn nâng nét ngọt nít thà rô lê đơ kìa bà đó nha nhóm ai đi gặp mình khắc lắc cái nét đấy cái nhóm bài dạy score lê đơ kìa lê đô chìa bỏ pro Dr. Strength làm bấy nhóm score lê đế thì bà dân cho ai lên đợt kia lại còn bàn mơ nó xài video đi chẳng mà nhầm tính mất đâm bày nhầm nghe xua nhầm bỏ xe máy trước ở khả bà dân cho mình chạm mà xong cả đi chiếc đợi với nhầm nâng ngày ốc con này có thể xâm cả tham gia tốt sản video này nè ốc con bye bye